بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين. أما بعد، السلام عليكم ورحمة الله تعالى وبركاته. بومو إسلام تنقاح جيتي سرلين تنيني خيام سملو يوك أمبي សមាសភាពស្ត្រីដែលត្រូវប្តីលែងលះថាតើគាត់ត្រូវមានសិទ្ធិទទួលបាននៅអ្វីខ្លះនៅពេលដែលប្តីរបស់គាត់លែងលះយើងដឹងហើយថាការលែងលះនៅក្នុងសាសនាអ៊ីស្លាមគឺមានការលែងលះលើកទី 1 និងលើកទី 2 ហុគមវាដូចគ្នាហើយនឹងការលែងលះលើកទី 3 ហុគមវាដោយឡែកជាងនៅខាងក្រោមនេះគឺសាសនាវិទូអ៊ីស្លាមបានលើកឡើងអំពីលក្ខណៈនៃការលែងលះរបស់ស្ត្រីហើយ ស្ត្រីនោះត្រូវទទួលបានសិទ្ធអ្វីខ្លះជាងចំណុចទី 1 ស្ត្រីដែលជាប្រពន្ធត្រូវប្តីលែងលះលើកទី 1 និងលើកទី 2 ហុគមវាដូចគ្នាគឺត្រូវបានច្បាប់កំណត់ទៅលើស្ត្រីនេះឬក៏គាត់មានសិទ្ធមានស្ត្រីនឹងគាត់មានសិទ្ធទាមទារពីប្តីរបស់គាត់ដូចខាងក្រោមទី 1 គាត់នៅតែទទួលបានកន្លែងស្នាក់នៅផ្ទះសំបីស្នាក់នៅពីបន្ទុកប្តីរបស់គាត់ដដែល មានន័យថាប្តីត្រូវតែមានលក្ខណៈឬក៏ត្រូវតែមានភារកិច្ចរៀបចំផ្ទះសំបីសម្រាប់ឲ្យប្រពន្ធរបស់គាត់ក្នុងពេលដែលគាត់តឡាក់មួយឬតឡាក់ពីរដោយសារការតឡាក់មួយតឡាក់ពីរនេះស្ត្រីនោះនៅតែជាប្តីប្រពន្ធជាមួយនឹងបរិសនឹងដដែលហើយគាត់ក៏មានសិទ្ធទទួលបាននូវការផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃគឺនាហ្វាកោះទោះបីជាគាត់មានផ្ទៃពោះឬមិនមានផ្ទៃពោះមានន័យថាក្នុងពេលដែលប្តីរបស់គាត់លែងគាត់នេះ គាត់មានផ្ទៃពោះក្តីឬមិនមានក្តីប្តីត្រូវតែទទួលបន្ទុកក្នុងការនាហ្វាកោះហើយនឹងកន្លែងស្នាក់នៅដោយយោងទៅតាមប្រសាសន៍របស់រ៉ាស៊ូលុល្លោះ មានន័យថាជាការពិតណាស់ការផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃនិងកន្លែងស្នាក់នៅគឺត្រូវតែផ្ដល់ឲ្យស្ត្រីជាប្រពន្ធប្រសិនបើប្តីរបស់នាងនៅមានសិទ្ធិវិលមករកនាងវិញនោះយើងដឹងហើយថាការតឡាក់មួយនិងតឡាក់ពីរគេឲ្យឈ្មោះថាតឡាក់រយ៉ៃតឡាក់រយ៉ៃគឺជាតឡាក់គឺជាការលែងលះមួយដែលប្តីមានសិទ្ធិវិលមករកប្រពន្ធរបស់គាត់វិញ ຈຶ່ງក្នុងពេលដែលប្តីរបស់គាត់នៅមានសិទ្ធិវិលមករកគ្រួសាររបស់គាត់ប្រពន្ធរបស់គាត់វិញនេះຈຶ່ງគាត់ត្រូវតែនៅជាប់ភារកិច្ចរបស់គាត់គឺការផ្គត់ផ្គង់ចំណីអាហារទីកន្លែងដល់ប្រពន្ធរបស់គាត់ដោយសពមួយដងដដែលទី 2 ស្ត្រីប្រភេទនេះគឺមិនត្រូវបានហាមឃាត់ពីការតុបតែងខ្លួនប្រាណទេមានន័យថាតុបតែងខ្លួនប្រាណរៀបចំខ្លួនប្រាណឲ្យស្អាតបាតសម្រាប់តែប្រីរបស់គាត់ ផ្ទុយទៅវិញស្ត្រីជាប្រពន្ធដែលស្ថិតនៅក្នុងអំឡុងពេលនេះគួរតែបង្កើនការតុបតែងខ្លួនដើម្បីទាក់ទាញឲ្យប្តីរបស់គាត់ឆាប់វិលមករកគាត់វិញព្រោះអ្នកទាំងពីរនៅក្នុងដំណាក់កាលជាប្តីប្រពន្ធនឹងគ្នានៅឡើយហើយសង្ឃឹមថាអល់ឡោះជាម្ចាស់នឹងធ្វើអ្វីមួយដែលគ្មាននរណាម្នាក់អាចដឹងដល់ជាងចំណុចនេះបង្ហាញប្រាប់ឬក៏ភារកិច្ចរបស់ស្ត្រីដែលប្តីលែងលះលើកទី 1 និងលើកទី 2 នេះ គាត់នៅជាប្តីប្រពន្ធនឹងគ្នានឹងឡើយអញ្ចឹងតួនាទីរបស់ស្ត្រីត្រូវតែប្រឹងប្រែងតុបតែងខ្លួនរៀបចំខ្លួនឲ្យបានស្អាតដើម្បីជាចំណាប់អារម្មណ៍របស់ប្តីរបស់គាត់ហើយជាការតាក់ទាញឲ្យគាត់វិលមកវិញអញ្ចឹងចំណុចនេះក៏បង្ហាញប្រាប់យើងថាទម្លាប់របស់អ្នកមូស្លីមរបស់យើងមួយចំនួនគឺជាកំហុសនៅក្នុងការប្រតិបត្តិពលគឺពេលណាហើយដែលប្តីប្រពន្ធលែងលក្ខណាឪពុកម្តាយទាំងសងខាងតែងតែបំបែក ឬក៏ស្ត្រីជាប្រពន្ធនោះខ្លួនឯងមិនឲ្យប្តីនៅដេកក្នុងបន្ទប់ជាមួយទេអញ្ចឹងនេះគឺជាកំហុសធៀបពិតគឺគាត់នៅជាប្តីប្រពន្ធនៅឡើយចឹងប្តីប្រពន្ធឡើយអញ្ចឹងកាលណាយើងធ្វើទៅតាមលក្ខណៈច្បាប់កុំបំបែកគាត់ហើយគាត់ខ្លួនឯងត្រូវដឹងថាបរិសុទ្ធនោះនៅជាប្តីរបស់គាត់ហើយបរិសុទ្ធនោះដឹងថាស្ត្រីជាប្រពន្ធនោះនៅជាប្រពន្ធរបស់គាត់នៅឡើយចឹងគាត់រួមរស់ធម្មតាជាមួយនឹងគ្នា អាចថាអល់ឡោះទឹកទៀតឬក៏អល់ឡោះឲ្យអ្នកទាំងពីរគិតឃើញពីកំហុសខុសឆ្គងរៀងៗខ្លួនវិលមករកគ្នាជាប្តីប្រពន្ធវិញគឺជាសះស្បើយជានានឹងវាគ្នាឡើងវិញផ្ទុយទៅវិញប្រសិនបើអ្នកទាំងពីរពេលដែលលែងលះលើកទី 1 ឬក៏លើកទី 2 នេះហើយបំបែកគ្នា
វាជារូបភាពនៃការរុញច្រានឲ្យឈានដល់ការបែកបាក់គ្នាជាអមតៈដែលមិនអាចឬក៏លំបាកក្នុងការវិលវិញបានចំណុចនេះគឺមិនត្រូវអនុវត្តផ្ទុយពីអ្វីដែលជាការណែនាំរបស់ច្បាប់នោះឡើយពលគឺស្ត្រីត្រូវតែប្រឹងប្រែងតុបតែងខ្លួនឲ្យស្អាតបាតដើម្បីជាចំណាប់អារម្មណ៍របស់ប្តីខ្លួនឡើងវិញស្ត្រីជាប្រពន្ធនៅក្នុងរយៈពេលនេះមានសមាសភាពស្ត្រីដែលប្តីលែងលះនៅក្នុងតឡាក់1តឡាក់2លែងលះលើកទី1លែងលះទី2នេះគឺគាត់ត្រូវតែថែរក្សាការស្នាក់នៅក្នុងផ្ទះជាមួយនឹងប្តីដដែលគឺមិនត្រូវដើរចេញពីផ្ទះឡើយអីហ៎ព្រោះការណាដើរចេញពីផ្ទះគឺការបែកបាក់នេះវាកាន់តែរីកធំទៅរំធំរំនាំដល់ការមិនអាចជួបជុំគ្នាវិញបានអញ្ចឹងសាសនាអ៊ីស្លាមគឺមិនតម្រូវឲ្យមានការលែងលះគ្នាទេអ្វីដែលជាបំណងប្រាថ្នារបស់សាសនាអ៊ីស្លាមប៉ុន្តែអ្វីដែលកើតឡើងសម្រាប់ក្រុមគ្រួសារនីមួយៗគឺប្តីប្រពន្ធជាអ្នកដែលដឹងការរស់នៅជាមួយនឹងគ្នាអញ្ចឹងពេលណាហើយដែលកើតឡើងនូវការលែងលះទី1ឬទី2នេះគឺកុំអាយបែកខ្ញែកបែកផ្ទះគ្នាឲ្យសោះមានន័យថាខាងស្រីវិលទៅផ្ទះម្ដាយឪពុករបស់ខ្លួនវិញខាងប្រុសនេះគឺវិលមកផ្ទះឪពុកម្ដាយរបស់ខ្លួនវិញគឺដាច់ខាតគឺត្រូវនៅជាមួយគ្នាដដែលព្រោះអ្នកទាំងពីរនៅជាប្តីប្រពន្ធនឹងគ្នាដដែលដោយយោងទៅតាមប្រសាសន៍ដោយយោងទៅតាមបន្ទូលរបស់អល់ឡោះហ៊ូសុបហានវតាឡាដែលទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមវត្តគុលឡោះរ៉ាប់បគុំلا تخرجوهن من بيوتهن ولا يخرجن الا ان ياتين بفاحشه مبينه មានន័យថាចូលពួកអ្នកកោតខ្លាចអល់ឡោះដែលជាម្ចាស់របស់ពួកអ្នកចូលពួកអ្នកកុំបណ្ដែកុំបណ្ដេញពួកនាងមានន័យភរិយារបស់ខ្លួនពេលដែលតឡាក់មួយតឡាក់ពីរនេះចេញពីផ្ទះរបស់ពួកនាងឲ្យសោះហើយពួកនាងក៏មិនត្រូវចាក់ចេញទៅចិត្តឯងដែរលើកលែងតែពួកនាងបានប្រព្រឹត្តអំពើអសីលធម៌យ៉ាងច្បាស់លាស់បណ្ដោះមានន័យថាប្រសិនបើស្ត្រីនោះគាត់បំពានទៅលើច្បាប់របស់អល់ឡោះគាត់ប្រព្រឹត្តនៅអំពើអសីលធម៌ផ្សេងៗអញ្ចឹងបរោះជាប្តីមានសិទ្ធិនឹងការនឹងការឲ្យគាត់ចេញពីផ្ទះបើមិនដូច្នោះទេគឺត្រូវតែទុកប្រពន្ធរបស់ខ្លួនរហូតដល់ផុតដំណាក់កាលជាប្តីប្រពន្ធអានឹងមិនអាចដេញចេញបានឬក៏ឲ្យគាត់ចេញពីផ្ទះបានសមាសភាពស្ត្រីនេះចំណុចទី4គឺមិនអនុញ្ញាតឲ្យចូលស្ដីដណ្ដឹងឬបង្ហាញពីការចង់ចូលស្ដីដណ្ដឹងស្ត្រីនេះស្ត្រីដែលប្រៃលែងលះតឡាក់មួយតឡាក់ពីរនេះក្នុងអំឡុងពេលដែលគាត់កំពុងតែកាន់ដំណងមានន័យថាកាន់អេដាពីប្រៃលែងលះលើកទី1ឬលើកទី2ហើយបើកើតមានការរៀបការជាមួយស្ត្រីប្រភេទនេះក្នុងអំឡុងពេលដែលគាត់កំពុងតែកាន់ដំណងអេដានេះគឺការរៀបការនោះមិនចាត់ទុកជាការរៀបការត្រឹមត្រូវឡើយព្រោះនាងនៅជាប្រពន្ធរបស់បុរសជាប្តីនៅឡើយចឹងចំណុចនេះទាមទារឲ្យពលរដ្ឋអ៊ីស្លាមយកចិត្តទុកដាក់ឲ្យបានខ្ពស់ពីព្រោះមានការផ្លត់ផ្លាំងចំពោះមេសាឡានេះចំពោះបញ្ហានេះស្ត្រីម្នាក់ត្រូវបានប្តីលែងលះប៉ុន្តែគ្រាន់តែជាការលែងលះលើកទី1ឬក៏លើកទី2ក៏ប៉ុន្តែគាត់បែរទៅជាមិនទាន់ផុតអេដាស់របស់គាត់ផងការរៀបការក៏កាត់ឡើងចឹងដាច់ខាតគឺការរៀបការនោះមិនចាត់ទុកជាការត្រឹមត្រូវទេពីព្រោះស្ត្រីនេះមិនទាន់ខ្លាយទៅជាស្ត្រីដែលមានសេរីភាពអាចទៅរៀបការជាមួយនឹងបរិះណាដែលមានការពេញចិត្តនោះទេព្រោះគាត់នៅពាក់ព័ន្ធជាមួយនឹងប្តីដើមរបស់គាត់គឺក្នុងពេលដែលគាត់នៅកាន់ដំណប់ឯដាស់អញ្ចឹងការចូលស្ដីដណ្ដឹងស្ត្រីសមាជិកស្ត្រីនេះឬក៏ការរៀបការជាមួយស្ត្រីនេះគឺដាច់ខាតត្រូវបានច្បាប់ហាមជាដាច់ខាតគឺមិនគេហៅថាស្ថិតនៅក្នុងចង្កោមសាងបាបកម្មមួយបើសិនជាការប្រព្រឹត្តនេះកើតឡើងទី5ឬក៏លក្ខណៈទី5របស់ស្ត្រីសមាជិកនេះគឺក្នុងអំឡុងពេលនៃការកាន់ដំណំនេះបើម្នាក់ណាស្លាប់ក្នុងចំណោមអ្នកទាំងពីរដែលជាប្តីប្រពន្ធនេះគឺអ្នករស់មានសិទ្ធិទទួលមរតកពីអ្នកស្លាប់ព្រោះអ្នកទាំងពីរស្ថិតនៅក្នុងជាអ្នកប្តីប្រពន្ធដល់ហើយអញ្ចឹងកាលណាតឡាក់មួយតឡាក់ពីរតឡាក់មួយក្តីឬក៏តឡាក់ទី2ក្តីប្រសិនបើសមាជិកណាមួយស្លាប់ក្នុងចំណោមអ្នកទាំងពីរមានន័យថាបុរសជាប្តីស្លាប់ឬក៏ប្រពន្ធជាស្ត្រីនេះស្លាប់ហើយក្នុងដំណងពេលដែលការកាន់ដំណំអេដាស់នេះមិនទាន់ផុតទេនោះមានន័យថាចំណងអាពាហ៍ពិពាហ៍ចំណងប្តីប្រពន្ធគឺនៅឡើយអញ្ចឹងអ្នកទាំងពីរគឺអ្នករស់មានសិទ្ធិទទួលមរតកពីអ្នកស្លាប់ដែលជាប្តីឬក៏ជាប្រពន្ធរបស់ខ្លួនបានអញ្ចឹងមានន័យថានៅជាចំណងទំនាក់ទំនងនៅឡើយអញ្ចឹងបញ្ហានេះជាបញ្ហាមួយដែលនៅជាប្តីប្រពន្ធដែលច្បាប់ផ្សេងផ្សេងក៏នៅពាក់ព័ន្ធនឹងគ្នារហូតចំណុចទី6ត្រូវទទួលស្គាល់ទារកដែលសម្រាលអំឡុងពេលនៃការនៃដំណំនៃការលែងលះ
đây bổn nị tọa lạc mui tọa lạc pin nị đại khan mình trở bạn để xài đi lược lên để khăn ông cả lần đây đây cho propon tha từ miền sài hải small hai bạn để xài thì ruộng được khăn ông tây được bỏ phun bọc luôn à nước bán ai bạn để xài bàn chẳng trong này dễ chịu luôn tha cả lần đây là pe đại stray mình nè trở bàn đây lên lè cứ pe lúc chỉ pe là con cầm bông tái chập đào miền cô miền tây bua rứa co quạt từng vị đằng hơi rứa co co mình toàn đằng tay cày mọc bản đằng bản tách nông ông long pe lấy cán cán nông mọc và buôn đời nên lại chẳng phải đây trở tay từ tua squat thác cô nói chuyện cô được bọc luôn lướt lên tất cả lần đây mùi cút đây đây cháu bọc buôn tha xã hải smon hai bạn để xét thác cô được nông tây bua nè rồi bọc buôn bọc quạt thì mình mới chỉ còn bọc quạt thì chẳng cả này nó cứ đại khan mình từ tua squat cô chẳng cả nào mình từ tua squat cô không phù hợp như thế cứ trở tay mình từ tua scroll sẽ thấy đại chi bộ phận bao quát đây pro mình ai bạn để xài cô được không thấy phù hai từ tua scroll mà đái đại khác ở thế không sao sẽ làm nên cái ao chua thá ca cho bạc cắn đồng bọc đấy từ lưu bộ phận hai bộ phận bạn để xài chân ca bồng bay khné chỉ à mà tạm không rụp hiệp này cái ao chua thá rụp hiệp là an trong nơi ti bầm pi robot sama sẽ phải sẽ thấy này cứ sẽ thấy chi bộ phận không ông long pin này ba mình đẹp nà sẽ lập không chùm nào mình đẹp từng tí cứ hạch mực tực mà dắt ở khu tụ quýnh từ một bàn vì bố thà đẹp từng tí nơi dịp ở đây bởi bốn ở lời chẳng hô công này càng mực tực mà dắt ở đây rồi bởi bốn vô ở đây bởi đây ở mực ở bốn cứ hô công về bàn nè xâm rạp sẽ trái khô hợp hệ khu nế bọn ta chỉ lẹ khả nạp ở đây bởi bốn nơi dịp ở đây bởi bốn ở lời cứ hạch mực tực ở khu tụ quýnh từ một bàn chẳng khăn ông lòng bê ni, ông lòng bê can hệ đà ni mình toàn phát tên nó cứ trở tại ai miền sức nó cả mực tức ở khía từ vinh từ một bàn kế bàn su Sheikh Ben Bas Rahimahullah thà sẽ trái chìa bộ phân đại trở đây lên lẽ bàn sạp ta ở đây rồi bọn niên ai mực tức xâm át xa xóa rồi bọn niên bàn đại rửa tì bên nụ lô bàn chạy thao về khuyên bàn nhà tì bà ca lên lẽ nó cứ chỉ ca lên lẽ lực tì mũi rứa ca lên lẽ lực tì bì chấm đất đi bằng bay chấm bút sơ mai sơ phết sơ tray bằng bay này cứ ở đây miền sét rùm sông vắt chỉ môi bằng phun đập bọt pru niêng nơi chỉ bằng phun đập bọt đã lái hai bậc ca lao nơi ca rùm sông vắt nu hai cứ chỉ ca vớn vinh ta chặt tóc chỉ ca chụp nề vinh tai chấm luôn nơi ca lên lẽ cứ nơi chọc chỉ riêng đỏ hồ chấm trăng chấm nổi này dương vớn từ lời chấm đất khăn đào mình đã hai ban chia sát này Islam mình ăn được nhát ơi, ở đây bà bún đại lên lẽ tỏ lạng môi tỏ lạng pin cứ bay khné nói xa, bà sân bỏ lo tóc tiền ở cọt chụp khné tam để nhẹ cọt đằng cổng hô hai cọt nghe tờ ca rôm sùng quạt khné vĩnh chẳng có rụp hiếp để ca rôm sùng quạt khné ở đây bà bún đi nô hai chưa rụp hiếp để ca vần vĩnh mình đi tham ở chia nè thì ở đây bún vĩnh bún tái chùm nôn tỏ lạng bà sân chỉ được tí muối kì rọt muối bà sân bà việc ca lao chỉ được tí pi kì rọt pi rọt hốt đòn môi chỉ vật tại mặt đó vì pru dương đang hai thằng ca tỏ lạng ơi ta đi dây chèn miền xa xây cướp lẽ khả năng tầng ơ bánh hà tỏ lạ ní cứ chọp chọp mà chỉ vật muối chọp mùi hai bà ca lãng lược tí pi cứ chọp pi hai bà sân bà ca lãng lược tí bấy cứ chỉ rưỡng để mình ảnh chụp nha bình bản tế lúc ta ta sẽ trái tổ miến ở đây tam thông mà chia được bà có đòi mình miến cử riêng cầm rộng ấy thế và tỏ mà còn lên lẹp đây bà có tam thông mà chia bà sân đi về miến cá bánh bạc đi hỏi ở tây tạp đây đào nâng cực chân vô tờ nực hơi ở nông sao đi chẳng phụ bộ phân đam bà có thì còn ai miền sức chô xây đẩn đắng hai riêng cả xa chụp thoại bàn nít khăn ông cả đẩn đấy lên lẹp tỏ lại tí bấy đại dương đứng nâng rộng lực bạc nên sợ lót nợ bị khả mục nợ mê riêng khả mục này anh chẳng chụm đợi đi dư rộng lực là nguyên thả phía phôn nâng bánh nhà ha bỏ rõ nâng sở trầy đây bởi phôn đã lên liệt nha tỏ lạ mùi nâng tỏ lạ bì ní ai vươn mà chụp nha vinh bàn nông ông lông phê này cả căn ảnh đẹp của mọi phót cứ trở tại tam rời dạng này cả rùm xung quá cho mùi bởi phôn bọc luôn rưu cả tam rời dạng này cả phát đo bộ đồng miên ở chả tùm đăng lưu miên xạ xây thá luôn vươn mà chụp bởi phôn bọc luôn luôn bình hời chẳng cả bà cát lang rụp hiệp nào mùi không chụm nào rụp hiệp tầng phí cứ nè từng pi ai vừa mà chụp chung khné chụp đây một phần đang quẩy bán phần tai cả tỏ lạp bán cứ chọp hơi đôi chân này tại tôi nộp bài nhà hồ cầm này cứ tiêm ti ở dương trên nền Islam đại chi bị xe cứ sway sập hiệp từng pi bỏ rác ở đây sập tray ở đây cứ treo tại sway dồn đam bay chi viên cả phượng plot hơi đại dương mình ai miền pi về lý được còn miền ở cả sầm rắp vừa mà
ត្រូវរើគ្នាវិញបានដោយសារចំនួនវាលើសឬក៏ពេលខ្លះយើងបែរទៅជាធ្វើប្រហែសមិនព្រមវិលមកវិញទេរហូតដល់ផុតរយៈពេលអិតដាស់របស់ស្ត្រីនៃការកាន់ទុកកាន់តំណមកក៏នោះពេលនោះហើយជាពេលវេលាដែលយើងមិនអាចជួបនៅវិញបានលើកលែងតែតាមរយៈនៃការ ដូច្នេះដើម្បីកុំឲ្យកំហុសនេះវាកើតឡើងនៅក្នុងខ្លួនរបស់យើងក្នុងក្រុមគ្រួសាររបស់យើងនៅក្នុងសហគមន៍គឺទាមទារឲ្យអ្នកមូស្លីមស្វែងយល់អំពីច្បាប់ពោលគឺច្បាប់នៃការលែងលះប្រីប្រពន្ធឬក៏តួនាទីដែលត្រូវបំពេញក្នុងពេលដែលប្តីឬក៏ប្រពន្ធរបស់ខ្លួននេះគឺមានការបែងបាក់គ្នាយើងសូមព្រះអល់ឡោះហ៊ូស៊ុបហានតាឡាជួយអល់បង្ហាញយើងទាំងឌុនយ៉ានៅថ្ងៃអាខិរ៉ាត់ហើយដែលវ៉ាសលឡោះនប៊ីយីណាមូហាម៉